ចរាចរដោះដូរទំនិញនៅច្រកអន្តរជាតិដងនិងអូអន្លង់ក្នុងស្រុកគំរៀងបានវិលមករកសភាពដើមក្រោយទឹកជំនន់ស្រកចរាចរនៃការដោះដូរទំនិញពាណិជ្ជកម្មនៅរវាងកម្ពុជាថៃតាមរយៈច្រកអន្តរជាតិចំនួន2ក្នុងស្រុកគំរៀងគឺច្រកដូននិងអូអន្លង់អូអន្លង់មកតបនៅថ្ងៃនេះបានវិលទៅរកសភាពដើមធម្មតាវិញហើយក្រោយពីទឹកជំនន់បានស្រកអស់ដោយនៅសល់តែ 30% តែប៉ុណ្ណោះក្រុមលោកថាច្រកអន្តរជាតិចំនួន2ក្នុងស្រុកគំរៀងគឺច្រកដងនិងអូអន្លង់កាលពីចុងសប្តាហ៍កន្លងទៅនេះត្រូវបានទឹកជំនន់ពីប្រទេសថៃហូរកាត់បណ្ដាលឲ្យជន់លិចស្នាក់ការកោយនិងភូមិឋានប្រជាពលរដ្ឋធ្វើឲ្យច្រកទាំងពីរនេះពិបាកក្នុងការចរាចរទំនិញឆ្លងកាត់ដោយឆ្លងកាត់បានតែអ្នកថ្មើរជើងតែប៉ុណ្ណោះបើយោងតាមរបាយការណ៍ទឹកជំនន់ដែលហូរពីប្រទេសថៃនោះបានបណ្ដាលឲ្យជន់លិចឃុំចំនួន6នៅក្នុងស្រុកគំរៀងដោយធ្វើឲ្យប៉ះពាល់ដល់លំនៅឋាននិងផលដំណាំរបស់ប្រជាពលរដ្ឋក្នុងនោះរួមមានចំការដំឡូងមីសរុប 9839 ហិកតាមានចំនួន20ហិកតាពោត5ហិកតាសណ្ដែកបាយ10ហិកតាសណ្ដែកសៀង49ហិកតានិងហេដ្ឋារចនាសម្ព័ន្ធផ្លូវលំប្រវែង700ម៉ែត្រត្រូវខូចខាត